ាងខ្ញុំជួយធ្វើអ្នកគ្រូនិងបិទការរបស់គ្នាថ្ងៃនេះខ្ញុំទទួលបទបង្ហាញដែលស្ដីអំពីសំណួរមួយដែលគ្រូបានបានចោទសួរខ្ញុំកាលពីសប្ដាហ៍មុនថាតើតាមប្រភេទសម្ដាទៅតាមគេថាអ្នកមានអ្វីខ្លះតើអ្នកគ្រូដាក់វាយ៉ាងដូចទៅឥឡូវនេះចូលតាមបោះស្រាយចំណុចទី1និងចំណុចទី2គឺស្ដាប់បើយើងក្រុមរបស់ខ្ញុំបោះស្រាយសិនបងប្អូនបងប្អូនបាទសូមអរគុណ